គឺស្វាគមន៍ម្ដងទៀតបាទឥឡូវនេះគឺស៊ីទី2រវាងពលលោកគ្រប់ហើយនឹងយុវជនសសស្ដំបាទស្វាជិះវិឆ្នណាក់ទៅបាទអូដេញអត់ឆ្លងទេលីហូបីស្រួយស្រួយបាទអត់ឆ្លងទេបាទឥឡូវបន្ទុកឯងបាទបន្ទុក1ឯងបាទ10បាទបែកបាំងវាសនាវៃយោយោដៃអូយលោណាបាទស្មាត់ខ្វៃឈ្មោះគាត់ច័ន្ទណាបាទពេលហាសនាមគាត់កន្លះកលីជាមួយបាទឥឡូវស្វីចេញពីឆ្មាត់ហេងបាទពាក់លេខ13បាទទេមូលស្អាតណាស់បាទលើឲ្យវាសនាអ្វីពីលើអូយស្មាត់ហេងយោតបានបាទបានស្អាតពេកបាទជើបទៀតបាទបងធំធំណាបាទវាសនាលូតពលិកាជើនោះប៉ុណ្ណានេះបាទលោកពងពីស្មាបាទអ្នកនរនេះពីស្មាបាទបីចូលថ្នាក់ខាត់ទៅក្រោយបាទបាទសីឲ្យបន្ទាជើបីសីឲ្យបាទเออมื้อទៀតบ่สะอาดนะบ่ยเลือบังแก่บ้านใจกล่าวเฮ้ยไอ้คนบ้าซื้อบ้าบ้าบ่มีสมซื้อนะអូឡោណាស់ទីឈើវៃបាទបើល្អ3ម៉ែត្រ3ម៉ែត្រមកគាត់វៃណាទៀតណាទៀតណាយោបានវាសនាអេអេបានទេបាទកង4ស្មើបាទ4ស្មើបាទអូបាទទីឡានទៅបាក់ល្អទៅបាំង2ណែនបាទអូអឺតែឡាប់ដល់ញ៉ាំឆ្នាំយើងទៅផ្លែដល់កៅហើយទៀតអូសើប៉ះសេនស្មាត់មកដកសើខ្ញុំអត់ប៉ះល្អណាស់ហីតយចេញក្រៅបោះចាប់ប៉ុណ្ណឹងហីបើចេញក្រៅបោះឥឡូវពង5ទល់នឹង6បាទរាគួតទូយលោណាបងបាទដៃបងរងវិញណាស់ណាខ្សែក្រៅខ្សែក្រៅហ៎អត់កូនចាំទៀតហ្នឹងទៀតមកឲ្យលិចតែទៀតបងអស់ប៉ះទេបងទីខាងមកទូដាក់ពងណាស់ទៀតហ៎មិញទីខាងទីខ្ទេចទេហ៎ឥឡូវពង8បង8ទល់នឹង5សម្រាប់បច្ចេកទេសលើកទី1បាទបងមិនមិនសរាត់នៅកណ្ដាលនោះទៅទៀតបាទអូញ៉ៅឲ្យល្អណាស់បាទដាច់បាំងឲ្យលេងមកទៅ
នាជីវន្តសម្ជិញជីវន្តីឈើបាទចាប់ស្អាតឡាអូវ៉ៃឡានណាបាទអូមិនទេមកបងពីអត់មានគេទេបាទវ៉ៃមិនណាស់នេះបាទ9ឥឡូវពង9និង6បាទអូអូសាក់ដើមមីបាទឥឡូវពងមក7 9ចាញ់ក្រៅបាទអូក្រវៃលើពេកវត្តណាបាទចង់បានទៅលើពេកមែនណាស្អាតណាតែនៅតែល្អគាត់នៅតែល្អសរសើរគាត់គាត់ស្មាត់គាត់ច្បាស់មកទៀតបាទពីណាអត់យកបាល់ស្មាត់ហេងវៃជួបបាំងលីហួរបាទណែនក្ដឹសបាទស្កលាយលីហួរបាទបាំងធំឲ្យក្ដីបាទសៀមរាបបាទបង9ស្មើបាទអ្នកនរគ្នាបាទ9ស្មើហើយបាទនិយាយចេញពីញាទៀតបាទហេងអត់ឆ្លងទៀតបាទដាក់ណែនដាក់ណែនហើយសំហេងបាទទួលបាំងបាច់បាំងអស់លីបងក្អាតបាទយូល្អណាស់បាទប៉ះសេយល់ហ្នឹងបាទឥឡូវបន្ទុកទេបាទ11ទល់នឹង9ទៅសុំសម្រាកហ្នឹងអូដូរកីឡាករមួយហ្នឹងដូរដូរស្មាត់ហេងហ្នឹងបាទមិនតតជួបបាទជាប់បាំងវាសនាទៀតបាទម៉ារ៉ូនលីកាំងហើយដូចជាប់នឹងឯងម៉ារ៉ូននេះបាទឡើង12បាទអូបាទបាល់ទៅក្រៅទេបាទដាច់បាំងមកលនណាបងអត់បងអត់សមាជិកបន្តទៀតបងវាចេញពីខ្មាត់ក្អាត់បងអូពីលើលនណាមកខុយបងបលេងចង់ស្ញជោបបាំងលីហួរបាទបន្ទុក12 13អូលោណាវិស្នាចោះចោះបាទចូលបាំងទៅចេញក្រៅបាទលើសុតបាទស្នានេះបាទសងតង់នេះបាទស្អីបាទអូកើអ
អូឡោះចំណាំគាត់ចាន់ណាអត់ឆ្លងទេបាទចាន់ណាបាទបន្តគេបាទ16 13បាទលោកទស្សនាជីវន្តទៀតបាទសម្ជិញវិវាសនាបាទខាងពលុគ្រប់សាសនាពិស្មណៈបាទសេកណ្ណាជួបបាំងទៀតបាទអូញ៉ានឹងទីឈឺដាក់ទៅទៅដឹងដឹងបាទប៉ុណ្ណានេះមកទៀតហើយបាទចំចាណាស្អាតចាណាមួយទៀតមើលបីលើបាំងយោចូលឆ្នោតទស្សនាកែឲ្យបន្ទាឈើបីជាប់បាំងបាទអូហូបាំងនេះក៏ធំដែរមានតូចទេបាទលូត2នឹងក្របបាទក្របចិត្តឈឹងបាទដាក់ទីឈើលឹងណែនបាទឥឡូវពង14 17បាយបែកបាំងទៅក្រៅពីបន្ទាយឈើបាទបាយបាយលោណាចង់យកអីបាទបន្ទុកបាទ10ប្រហែល15 18អូពីលេបាទពីលេខាងនេះមួយបាទពីលេខាងសសស្ដំបាទលេសខាងសាស្ដំបាទពង19បាទ19 15បាទអូឡនស្មណាក់បាទចោះទីក្ដីទេបាទឡមិនទេបាទគាត់លេចធ្លោបាល់គាត់បាទចេញមកបាទពេលឃើញបាល់គាត់ដេញទៅសង្ឃឹមមកសង្ឃឹមដាច់មកអត់ឆ្លងទេបាទពីចារ៉ាប់បាទតែឆ្លងទេបាទបន្ទុក20បាទអូឡោណាស់បាទមកដាក់មកប្រឡោះបាទបែកបាំងទៅក្រៅពីស្អាតបាទបន្ទុក21 21 17បាទអឺពីប៉ាងពីលោកគ្រូល្អអូក្រោយទៅក្រោយបាទទេវាសនាស្ទះពីលើបាំងមកអូលិចលោមែនទេបាទបកមកទៀតហើយពីលីហួរយ៉ាអត់ដល់សល់មួយកែបានមួយទៀតវិញ3មួយទៀតកែបានមួយទៀតបន្ទីឈើជួបបែកបាំងទៅក្រៅអត់ហើយបាទសុតស្វាញមែនទេបាទបន្ទុក23បាទ23 18បាទបាទទស្សនាទីបន្តបាទស្វាជិះលីហួរទៀតបាទអូយមករាល់វៃយោដៃអូបាទផុតដៃផុតជើងអស់លីបាទអូ
បាក់ណាស់វាស្នានេះបាទលូតចោះបងគាត់លូតឆក់យងបងជិបបាទ24បាទ24 19បាទអូកលាករមួយសិនបាទបីចូលអូចេញបាទចេញបាទសិចហើយបាទចេញជំនឿគឺបានខាងពលកគ្រប់បាទលើកទី2បាទសិចទី2គឺឈ្នះទេបាទហើយចាំមើលទស្សនាសិចទី3ជាបន្តបាទគាត់ធ្វើបាន3សិចដែរគឺក៏សសស្បាមកវិញបោះទៅវិញបាទអរគុណបាទ